ថែម2លានរៀលទៀតបាទតាន់វាយផង6 7 9លានបាទ9លានអង្ការពីពូណាងបាក់ទឹកចិត្តបើគាត់ឈប់ហាត់មានអីមានបានស្គាល់លានចឹងទេត្រៀមប្រងព្រៀប្រកួតគូទី7គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអូស្ត្រាលីទឹកទី1រ៉ាន់វ៉ាន់កម្ពុជាអូស្ត្រាលីធាក់1របស់បកគខៀវធាក់2ទុតមួយជើងតែទុតជើងក្រោមទេតាជូលទុតជើងក្រោមកាត់គោលរំជួយម៉ែកដាប់ដៃចូលបាពួរបាទទុតជើងក្រោមទៀតពូណាងថាកន្លែងណាក៏សាច់ឈឺដែរបាទញាក់ខាងលើតែទុតខាងក្រោមទុតមួយជើងស្រាលរបស់បកគខៀវភេសជ្ជៈពឹងកម្លាំងបឹកទុតជើងក្រោមអូយបាទបោះជង្គង់មួយចាប់ជាប់ចាក់ជង្គង់ពីខៀវជង្គង់មួយទៀតពីអូស្ត្រាលីជង្គង់សងវិញពីកីឡាករគុនខ្មែរបាទបាទព្រំសំណាងគាត់ទាត់កន្លែងសាច់ភ្លៅនឹងកន្លែងឈឺមែនជើងគាត់បានតែប៉ុនទាត់តែប៉ុណ្្នឹងទេប៉ុន្តែកន្លែងនឹងកន្លែងឈឺអើទៅហើយធាក់មួយដើរចូលកាប់កន្លែងនឹងដដែលពីដៃកែងមួយរបស់ព្រំសំណាងជង្គង់ជង្គង់វិលមកជុំជង្គង់មួយទៀតចាក់មួយមេកែងអាយអើយលេងធ្ងន់ទាំងទឹកមួយទៅហើយបាទអត់ចាញ់អាវុធទេបាទតម្រៃខ្វាយការមួយវាស្រាលញាក់ញាក់មើលហើយទាត់កន្លែងនឹងទៀតចាប់ជើងបានអើយបោះជង្គង់មួយកែងបានអត់អត់បានទេជង្គង់ឯងជង្គង់មួយសងវិញដែរជង្គង់របស់ព្រំសំណាងជង្គង់របស់បកគខៀវជង្គង់ក្រហមក្រហមកែងកែងអាយយដកថយបន្តិចសិនកណាប់ដៃរង្វង់ប្រច័នវាយក្បាលពោះវាយខាងលើបោះជង្គង់ចាក់ជង្គង់ជង្គង់របស់បកគខៀវជង្គង់របស់ក្រហមចាក់របស់ក្រហមចាក់របស់ព្រំសំណាងសងដល់បកគខៀវអូស្ត្រាលីនិងកម្ពុជាទាញវាយកែងមួយបត់កែងពីរកែងអីអើយបាទបោះជង្គង់មួយចាក់មកវិញកែងមួយទៀតជង្គង់របស់ព្រំសំណាងជង្គង់ព្រំសំណាងជង្គង់មកគោជង្គង់ព្រំសំណាងមួយទៅមួយមកអ្នកណាវាយកែងបានមុនអញ្ញាកដាលលោកនុបវណ្ធេតញែកចេញមួយសិនពេលសៀកពើកំឡុងវឹកគោះឈ្នះគោះឈ្នះទៅទៀតចូលដៃចូលដៃចាក់ជង្គង់ជង្គង់របស់ខៀវជង្គង់របស់ក្រហមខៀវសងបានវិញជង្គង់របស់បកខៀវតន់ហើយកែងរបស់បកខៀវជង្គង់របស់សំណាងជង្គង់របស់បកខៀវជង្គង់របស់ព្រំសំណាងជង្គង់ព្រំសំណាងកែងរបស់ព្រំសំណាងវាយខាងក្រោមលោកអញ្ញាក្រាននោះប្រធានញ៉ែចេញមួយសិនអីអើយបួងមកម្ដាយញ៉ែទឹកចិញ្ក្រៅបាទចឹងឥឡូវនេះគឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអូស្ត្រាលីទឹកទី2បាទរ៉ាន់ឈឺបងប្អូនថាពូណាងតឥឡូវពូណាងបាច់តឯតបាទអូស្ត្រាលី2ដៃ3ដៃទាត់មួយជើងមួយជើងទៀតរបស់ព្រំសំណាងហាក់មកវិញទាត់ជើងក្រោម
ចេញកែងរួចអត់ចាក់ជង្គង់1 2ជង្គង់3ជង្គង់បាទខៀវអត់3អីពូនាងបាន1ចាក់បាន5ជង្គង់វិញ5ជង្គង់ហើយ1វិញអើយអើយពេលដួលហាមថែមបាទបាទពេលដួលហាមថែមទៅហើយគីឡូធ្ងន់ពីរដៃបីដៃបួនដៃជង្គង់ទៅមកជង្គង់បាទមួយដៃរបស់បកគោក្រហមព្រំស្នាងឆក់បានមួយដៃទៀតសក់បានវិញជង្គង់របស់បកគោខៀវជង្គង់ក្រហមជង្គង់ខៀវជង្គង់ក្រហមជង្គង់ក្រហមជង្គង់ខៀវជង្គង់បកគោខៀវជង្គង់មកកោខៀវជង្គង់មកកោក្រហមជង្គង់បាទព្រំសំណាងដើរចូលធាក់មួយរបស់ព្រំសំណាងបាទព្រំសំណាងដូចជាមានស្នាមហើយមួយដៃមួយដៃចង់បាពោះកែងជង្គង់កាច់មកហើយទៅចាប់ពោះរេងហើយណូណូដាចូលពីព្រំសំណាងធាក់មួយចូលក៏ដាប់ដៃលើកជើងតែវាយដៃទេចូលមកដៃវិញពីរដៃទាត់ជើងក្រោមមួយដៃទៅអត់ហូមួយមកបបនចូលមកដៃវិញមួយដៃរបស់បកគោខៀវជង្គង់របស់ខៀវជង្គង់របស់ខៀវអើយធាក់មួយពីរដៃមួយដៃវិញជង្គង់របស់ខៀវជង្គង់របស់ក្រហមជង្គង់របស់ខៀវជង្គង់របស់ខៀវជង្គង់របស់ក្រហមជង្គង់ខៀវកែងរបស់ព្រំសំណាងជង្គង់របស់បកគោខៀវជង្គង់ទៅមកមួយកែងទៅមកកែងកោសមួយពីរបី4 5 6 7 8មកប្រកបបន្តមួយកែងនេះរាប់បាត់ទៅហើយវាយក្បាលពួរមួយជង្គង់ទៀតរបស់បកគខៀវទី7គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអូស្ត្រាលីទឹកទី3ដែរជាទឹកបាច់ព្រាត់ Final Round ទឹកទី3ដែរជាទឹកបាច់ព្រាត់ហើយមួយរបស់មង្គលខៀវទាត់ជើងក្រោមជង្គង់ជង្គង់តែបានទេតែបានទេកែងកែងបានអត់អត់បានទេលោកកញ្ញាកដាលចាប់ញែកចេញមួយសិនព្រំសំណាងដើរចូលវិញទាត់ជើងក្រោមទាត់មួយជើងចូលដៃកែងជង្គង់បានអត់កែងចេញរួចមិនរួចជង្គង់ដៃមួយដើរចូលទាត់ជើងក្រោមបាត់ដល់ទេកែងក៏មិនដល់ដូចគ្នាកណ្ដាប់ដៃប៉ាត់ប៉ាត់ពីដៃបោះជង្គង់អើទៅវិញយ៉ាងម៉េចជង្គង់ចាក់បានអត់កែងរបស់មង្គលខៀវចាក់បានអត់អត់បានទេ
ចូលមកវិញហើយមួយដៃពីរដៃរបស់ព្រំសំណាងជង្គង់ជង្គង់របស់សំណាងជង្គង់របស់ព្រំសំណាងជង្គង់មកគៅជង្គង់នោះនោះមានរឿងត្រូវនិយាយគ្នាហើយជង្គង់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 កែងកែងសងមកវិញកែងកែងព្រំសំណាងលេងបានមិនបានមួយដៃកែងមួយដៃទៀតមួយដៃពីរដៃមួយដៃសងវិញកែងរបស់បកខៀវជង្គង់របស់ព្រំសំណាងជង្គង់ព្រំសំណាងជង្គង់ព្រំសំណាងអត់បានទេមួយដៃរបស់បកខៀវសងពីរដៃចូលដៃអាយយអាយយបកខៀវមិនទេមួយដៃព្រំសំណាងកែងកើតអត់លោកវៃកែងបានអត់អត់បានទេជង្គង់របស់បកខៀវអាយ៉ាអាយ៉ាវៃបាពូជង្គង់វៃកែងពេលសៀបើកំឡុងវើកបង្កើនធម្មពលអត់ជប់ឈោជង្គង់ជង្គង់កែងបានអត់កែងជង្គង់អើយចិត្តចាប់ទាំងអើយចិត្តចាប់ទាំងអើយមួយដៃពីរដៃបេះមកម្ដាយវិញមួយដៃទៅទាត់មួយជើងមួយដៃជង្គង់បាទតាំងហើយពេលសៀកពើកំឡុងវឹកទាត់មួយជើងរបស់បកខៀវលឿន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 ចិត្តចាប់ទាំងហើយធាក់មួយរបស់ព្រំសំឡេងអើយបាទចុងទឹកបាទទឹកទី3ព្រំសំណាងធ្វើបានល្អប៉ុន្តែសូមកម្លាំងចិត្តសម្រាប់អ្នកទាំងពីរឲ្យខ្លាំងឡើងទាំងអស់គ្នាបាទនេះចូលដៃរបស់សំណាងជង្គង់របស់សំណាងបាទកន្លែងនេះសំណាងចូលកែងទៀតបាទពីកីឡាករអូស្ត្រាលីចូលវាយបានឆ្វេងទៀតបាទធ្លាប់តែជង្គង់នេះហើយដែលព្រំសំណាងបាទយកជ្រះទៅលើគូប្រកួតជារឿយរឿយបាទថ្ងៃនេះកីឡាករអូស្ត្រាលីបោះកែងផងជង្គង់ផងចូលឡាំជាមួយនឹងសំណាងអត់ញឺតឆ្វេងឆ្វេងទៀតអូសំណាងបៃពោះទឹកមួយដៃបៃពោះទឹកមួយរៀងញូចទៅចាក់មកជង្គង់ទៀតតែអត់ទៅណាទេចូលជង្គង់ដល់មុខបាទកន្លែងនេះចូលដៃបានឆ្វេងវិញពីកីឡាករអូស្ត្រាលីអរគុណបាទអញ្ចឹងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះបាទខ្ញុំបាទក៏សូមប្រកាសទូរនីតិជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចាសសូមអរគុណបងកុលខៀលូវីសអាបត